นี่ยอันไหนคืนบองมุกเมย์จังตามเปิดบ่ออายุสายสับชนะไหมไอ้สายสับมุกเมย์ไหมบองโอ้ยายโต้มนึกบองเละสำรอบัตาจูบใส่เมย์เดินไหนมุกบองเมย์บัตาจูบใส่จ้ามุกบองจ้าอันนี้สองเลือกสลงบอกจ่อเลยบองอ่ะบักบอกสลงที่บองบ่บองจังบอกเลือกอุ่นบอกเลือกสลงหมองเตยអមរកាពីតំណែងរដ្ឋមន្ត្រីមកជាមួយនៅតាមឡាយពិសេសនៅក្នុង app អមរកាពីធ្វើការដឹកជញ្ជូនដែលឥតគិតថ្លៃ25ខែក្រុងព្រោះតំណែងដែលមិនពេញចិត្តអាចធ្វើការបដូរវិញបានអាញ់ install ឥឡូវនេះបានណែអវីស្រែយើងមិនបានជួសព្រោះឲ្យតែមកជំនៀងអញ្ចឹងចុះមកជំនៀងទៀតឯងមិនឲ្យគេជួសព្រោះហើយម៉ែវីឯងបន្ទោសខ្ញុំក៏ត្រូវដែរបើម៉ែវីចង់បន្ទោសតកអត្រានោះកំពុងតែជួបជួរហ្នឹងវាថាអត្រាវៀងធ្លោះកងក្រោយវាថាចាំថ្ងៃក្រោយចាំវាមកជួបមកចំហៀងទៀតដល់ទៅពេលព្រឹកមិញអំទេទៅអត្រាហ្នឹងវាលើកទូរស័ព្ទទៅថាម្ចាស់វាកំពុងផឹកវាម្ដែលអីវាម្ដែលអត្រាដែរចេះលើកទូរស័ព្ទចេះតែមានហ្មងខ្ញុំអត់ដឹងដែរបើខ្ញុំទេទៅអត្រាហ្នឹងវាលើករហូតហ្នឹងវាថាបើទេមកហៅទៅជួរហ្នឹងបាច់ទេមកទេអាយមេងពូពូធ្វើអីហ្នឹងអានេះស្លៀកពាក់សង្ហាម៉ែអានេះស្លៀកពាក់ដូចតារាវ៉ៃអូណូហើយចុះឯងតាទេវពូពូអញ្ចឹងធ្វើការងារធនាគារទេហើយធ្វើការធនាគារមិនអញអត់មិនជឿអីផងហ្នឹងអើហើយពូឯងចេះតែជួសស្រែធ្វើការធនាគារមិនអូមីងធនាគារហ្នឹងអត់ជាអសគេយល់ដែរដូចជាមិនដែរទេអូណាចុះឯងធ្វើការនៅធនាគារដែរមិនមែនចុះអោះបើខ្ញុំมันแม่นลักษณะถ้าบกอลักษณ์เธอกาดิเมย์ท้าวแกตะเนียกี้มาอู้ลอยแม่โอ้นะเอาบ่ายเธอต่อเมย์ตะเนียกี้ยกปู่เองโจเธอกามวยได้โอ้นะโอ้บ่ายเพยมิงจำยำช่วยตะเนียกี้นะจ้องดักเปี่ยเธอโกนเจ้าก็บานจ้องดักเปี่ยเธอท้าวแกตะเนียกี้หมองก็บานน่ะเอาจบดักเปี่ยเธอกานั้นยกเอกสารคลาโอ้นะโอ้ตะเนียกี้นั้นมันจำบักมีเอกสารปู่ແລະນະຖ້າປ່ວຍດາໂຈເທີຍໍຫມອງມັນຈໍາບາຍສູນະນາມັນຈໍາບາຍປຽບປະນາເດອີຈໍກາງເອກະສູມລັງມລັງອູ້ນໃຫ້ຈໍບາກລຸຍໝາຍເຕົາໂອ້ບາໃຫຍ່ເລື່ອງປະຄາມັນບາຍເພເດມິງມີແນ່ຄລາເມບາກລຸຍອ້າຍອັດຈໍທີດອກຖະນາເມດັດຈິດລົດສະກົງສະປຽບາດັດຈິດຈໍບໍ່ສາຕະກາງເອບສູລເພກອຸ້ຍແມ່ວີອ້າຍຈໍກາງເອກະສູລແມ່ອັດຕໍລໍຈາອູ້ນພູເຕົາລໍຫມໍອ້າເອງໃຫ້ຈໍບາກາງເອສູລຈັ່ງປະຄາປະມານອູ້ນນາអូបើនិយាយរឿងប្រាក់ខែមេអត់កំណត់ទេលុយគេដាក់ដល់លើតុហ្នឹងចង់យើងយកប្រមាណយកទៅឲ្យតែយករួចអត់ចុះឡុំបាញ់ជាច្រើនម៉ែវិញខ្ញុំទៅលោហ្មងទៅអត់ចុះពុឈប់មុននឹងបងចូលធ្វើការតបបងមានលុយ20ម៉ឺនរៀលនៅក្នុងខ្លួនលក្ខណៈថាគ្រាន់យកឲ្យគេមើលទេហាចុះមិនគ្រាន់ថាធ្វើការមិនយកទេហើយចុះឡុំមិនយកលុយដល់20ម៉ឺនអញ្ចឹងអូលុយហ្នឹងលក្ខណៈថាយកឲ្យថៅកែមើលទេហើយថៅកែហ្នឹងកូនចៅខ្ញុំទេបានតដល់កាន់លែលែឲ្យគេឃើញទុកវិញទៅកុំមកគេថាយើងក្រអូអើម៉ែវាឲ្យលុយ20ម៉ឺនរៀលមកអាងខ្ញុំទៅឥឡូវចេះពូខ្ញុំទៅហៅបកុកឲ្យបញ្ចុះមានតដែរហើយព្រួយរៀបចំឲ្យចាំជួបគ្នានៅកន្លែងនោះណាអូនអើយអូត្រឹម20ម៉ឺនដល់ដែរទេអូនណាតែពូបាក់ចិត្តទៀតបាក់ចិត្តរឿងខោអាវពូម្ចាស់នេះខ្លាចចូលធ្វើការធនាគារខ្លាចតកែខ្មាស់ពូអាយចុះបងឯងមិនទិញកៅអៅថ្មីថ្មីមកបងឯងមើលខ្ញុំឯងពិបាកអាប្តីអីអូណាបបួលទៅផ្សារពីរនាក់អត់ទៅឯងទៅបបួលគ្នាមកភូមិមិនទៅព្រោះអីក៏ថាខ្មាស់គេម៉ែវាជាថាបើមនុស្សរវល់រស់ស៊ីបលឹមចេញបលុបចេញមានពេលតែទិញកៅអៅអោពូអើយសម័យនេះទៅហើយនៅវេទនារឿងទិញកៅអៅទៀតណាខ្ញុំប្រាប់បងឯងនេះនេះកំងតាម FL 192ខ្ញុំក៏ទិញតាមហ្នឹងដែរសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកណែនាំមកបង្ហាញអ្នកទាំងអស់គ្នាពីរបៀប install FL 192ចូលទៅក្នុងទូរស័ព្ទដៃរបស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាគួរតែចូលទៅកាន់ Play Store ឬក៏ App Store រួចវាយ FL 192នៅក្នុងប្រអប់ស្វែងរកបន្ទាប់មកចូលទៅកាន់ account រួចចុច sign in ដែលបំពេញលេខទូរស័ព្ទឈ្មោះពាក្យសម្ងាត់បន្ទាប់មកវាយលេខកូដទាំង4ខ្ទង់ពី message ជាការស្រេចនេះអពុយមើលនឹងអេបស្អីក៏មានហ្នឹងបងណាបងឃើញទេហើយតម្លៃសមរម្យទៀតហើយនៅក្នុងហ្នឹងមិនមែនលក់តែសម្លៀកបំពាក់តែមួយមុខទេមានអីវ៉ាន់រាប់ពាន់មុខហើយបញ្ចុះតម្លៃចាប់ពី 20% ទៅ 50% សម្រាប់អ្នកដែលប្រើប្រាស់អេប
អូហើយយើងអាចកំងបានគេមានសេវាកម្មដឹកជញ្ជូន25ខេត្តក្រុងពូបើខ្ញុំវិញទិញទៅតាមអេបហ្នឹងអូអូដនមួយទុកប្រើទៅឯងវាស្រួលទិញអីវ៉ាន់ផងអត់អីទេម៉ែបើចាំដនអេបមួយទុកប្រើចឹងព្រោះអេបរៀបចំហើយខ្ញុំទៅបបួលប្រគុកទៀតអើអេអេប L192 លុយរបស់គេមែនអូអីធនាគារបាស្រួលបងធនាគារឈ្មោះអីអូធនាគារហ្នឹងឈ្មោះអត់ប្រកបទេពូសុំបីតែថៅកែធនាគារក៏អត់ដឹងថាធនាគារឈ្មោះអីដែរអឺហើយធនាគារអត់ឈ្មោះផោធនាគារធំអត់ប្រពន្ធបាទអូធនាគារបង្កើតយូរតែអាគារទៅមកធ្វើទេគ្រាន់តែជាងចាក់គ្រឹះហើយជាងទៅវិនិយោគវិនិយោគចោះវិនិយោគឡើងខ្លាចជាអ្នកមានឥឡូវទុកអាគារចោលឈប់ធ្វើមកអឺហើយចុះមកទៅដល់យើងទៅធ្វើរ៉ារ៉ូនិយាយរួមទៅធនាគារហ្នឹងអត់ចេះបង្កើតទេពូព្រោះឯងចង់ទៅធ្វើអីធ្វើទៅដឹងដល់ខែបើកលើពីធនាគារហ្នឹងឯងអូនអាទេអញរៀបចំហើយហើយនេះអើអញក៏ហើយដែរអ៊ីអាគុកទៅដែរអឺអាផ្លោះអាជាប់ពីទៅដែរហ្នឹងឯងអឺអាចឹងតោកតោកទេអឺចាប់លេតអរដែរឈប់ឈប់និយាយពីថាធនាគារនៅណាធនាគារស្អីគេខ្ញុំកុហកបងខ្ញុំនាំបងចូលការ៉ាអូខេហ្នឹងអឺត្រូវប៉ាត់អញប្រូនហើយគាត់ឲ្យហើយទៅធ្វើការធនាគារអើទៅចូលការ៉ាអូខេមិនប៉ះពុះឲ្យដឹងអញគិតអីមិនហ្នឹងហើយបពុះខ្ញុំឲ្យតកាំងសពោះកែងហ៎មកចុះប្រអាចចេះដោះសារកុហកប្រពន្ធអីចុះដឹងទៅម៉េចអាមនុស្សមិនដែលត្រឹមត្រូវផងឲ្យមកខូចម៉េចមកទៅមកខ្ញុំមិនបាច់ចាំភ័យអឺតោះតោះនេះមកអេអញដូចហ៊ានចូលប្រពន្ធអញវាយអញយកណាអញទៅវិញណាអឺអញចាប់ទៅថាចូលមកចុះវាយភ័យម៉េចមកតាញ់មកអឺបងហើយបងហីអាម៉េចបងអើយខារ៉ាអូខេខ្ញុំទៅបើកហើយដល់រីបងបើកភ្លាមមកឲ្យចូលផ្លែតអឺលក្ខណៈថាយើងបងយើងបងសុភោរទេនេះហ្នឹងហើយមកឥឡូវខ្ញុំអញ្ជើញបងឲ្យចូលនឹងបងបងមកមកបងមកមកនេះបងលក្ខណៈតាហាងខ្ញុំគាត់តែជាងរើវ៉ានចេញភ្លាមបើកភ្លាមបើឲ្យចូលភ្លុកមកបងមកណែបងក្នុងបន្ទប់ក្រៅគេខ្ញុំបើឲ្យចូលមិនចាំបាច់ភ័យតែខ្ញុំបកប់ក្របបែកឬមិនពោះវែងទេបងគឺមានតែស្រីស្អាតសុទ្ធទេបងមកជួយបងជួយបងក្នុងបន្ទប់ក្រៅគេខ្ញុំបើឲ្យចង់ស្រែកច្រៀងប៉ុន្មានក៏មិនធ្លាក់ដល់ណាដែរក្រៅពីប្រមាណក្បាលគ្នាបងឯណាហើយបើឯងចង់ច្រៀងអាមិនក្បាលនេះបើឯងចង់ដូចជាដេកច្រៀងបើឯងចង់អង្គុយច្រៀងបើឯងចង់សំទឹកគូតច្រៀងក៏តាមទៅចិត្តបងឯនេះបងអឺអូនពូច្រៀងធម្មតាទេអូនហើយបើថាមានស្រីស្អាតអង្គុយក្បែរដូចថាព្រៀបសវត្តចូលសន្ធិទ្ធបាទអូនហេចឹងអត់ទេបងអង្គុយចាំមិត្តគេមកដល់ហើយបងជំរាបសួរបងអូបាទបាទហ្នឹងឯងជំរាបសួរបងត្រូវការបាយឬមួយបបរសតាងៀតបងអាទេអានេះ KTV ឬមួយក៏ប្រទីពេលKTV តើឯងចុះបាយមិនដាក់ស្រាមកអោមែនហ่ะយកស្រាយកតកអីមកយកបាយវិញណែមិនសុំទោះបងខ្ញុំចូលធ្វើការដំបូងខ្ញុំធ្លាប់ធ្វើការនៅមុខទីពេទ្យអញ្ចឹងបងចាំផ្លែតបងអីអានេះចូល KTV សួរស៊ីបបសត្រីងៀតមែនអូយព្រោះខោស្អាតស្អាតដល់ឯនេះអឺអូចុះជាករ៉ាតភ្លើងខុសវិញយីចុះអាណាគេច្រឡំប្លេប៉ែមកឬអីអីដឹងស្អីព្រោះខោឃើញតែស្អាតម្បាននេះហើយចុះព្រោះខោអញចង់ច្រៀងមិនចង់ស្មោតអណ្ណែជាប់មិនហើយអង្គុយនេះអញជួយហ្នឹងមកអង្គុយនេះមកហេបបាក់ចិត្តហាកើតមកជាស្រីស្អាតបាទមិនអាចពើវិញឡើយព្រោះយើងមានសោកសៅអី
cho na nhom hé nhở ô nu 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 ô nè các bạn đây phò khó ô su ngoạp ở rồi đây ừ bỏ đồ bị bài đi hay bỏ thảo kè luôn cha đây sai thừa quá đi hay khánh bảo anh thảo kè luôn cha mày tự thưa sai với anh bảo ừ ô ruột cha bảo ruột cha pru sầu đi à ô nói hay ô nè bỏ nó cũng lo thôi chè mà ai ai chút thôi mà đập bằng bay chân nam ấy đập bằng bay chân nam một cha mẹ bon ô một bon cha tạm bớt một bon liệp lê khô nè hồi nãy khơi bon một mê chơi tạm bớt bon chút sai sập chân nam ấy ai sai sập một mê mẹ bon ô vậy tôi mình nước bon lẽ sầm đó bà tha chút sai mê đơn ấy một bon mê bà tha chút sai cha một bon cha ai nhà xong lướt xuống bọc trò đấy à bong à bạch bọc xà lông tí bong và bọn anh chăng bọc lướt ôn bọc lướt xà lông mỏng tơ tao nà tao tao ở chẳng ai ạ chùm riêng xù bát bong bọn tao ngọt nê bà thằng ai ní cứ chờ thằng ai để khi nhóm bọc hàng rau khi đồng bông bà chẳng khi nhóm đang tự xùm phía phía nhiều khi nhóm để châu đồng bông à bà là duyên tao xùm phía khuất bà hà lâu khi nhóm đang xùm phía phía nhiều khi nhóm để châu đồng bông à chẳng nói thật tao quát miên à rôm giang na bong ôn tao nghe bà tam đan tao ngọt nê bà bà xuống đây bà, bà ta bong pro mẹ rom giờ nào đây bà, mẹ rom giờ nào mấy, ở chỗ rom nữa đây. Say kế karaoke tầm bạc thay mấy, ấy mới mới chưa. Bà xuống đây bong pro bong mẹ ra nhà đây bà ấy thưa bùm lai bà ấy lai chết bà bốn mơ khơi nha à ô này lai chết bà bốn pu mơ khơi à ô nè ý đâu đây anh nè ô chết bà bốn pu đang à ô ý à tập bệ đằng men tao thử cá bây giờ tao trâu gà ok chầm mứa bà à lo dương khơi tha nhiều rồi bà dương quạt khai bà bốn còn khơi mà bà ôn mới mua quạt bà mẹ ơ có bóng tụi bà alo khơi tháp nhiều rồi bà dương xuất tạc lại bà bôn bà bà nạc xịt ơi tặng ơ mong tặng ơ mong xịt ơi xịt ơi xịt xịt ơi cha bong bên cái nè nạc xịt nè khơi nhé phật đầy anh ấy phật đầy xịt anh nâng à nó mới chô cả rào khê xịt khơi nhé nè phật đầy nhông mẹn ta dô à cái chè bạn lôi một phây mơn cho cả ok ấy à nếu bạn đẹp cha bong ừ ô cúc ô ploi anh khơi nhỉ ôi tại mò ta mới cưa chơi khá đây ôi mấy thằng ai khói mò tiết à ừ mấy đấy nòm khá đây khá đây tại khá đây nhóm ô mà phây mơn khá đây mà khá ừ ô bố chẳng mưa ôi tại máu ơ nè, chưa tập biết đâu tiếng bà bốn anh tham mê anh ấy cho bố anh phê mê bà bốn bà anh xua lôi phê mơ tà nà phê tha lôi đã nông tà nia kia, nạ bà ăn xóm bà sai bà bê bốn xua thơ cả anh xoay bà bốn anh tham mê bố anh bà bốn anh tao thơ tà nia kia mà chẳng nam thơ tham mà ngay ôi mày hãy cho ai vào nhà tao nè chạp bao đi anh mà đi chạp tao nè chạm chuồn vậy anh sân mư hãy mày với anh can tao bong tao ấy nhưng mà thưa ca hot đó nè ô hot à hot thưa ca đi mà hot chứ đâu vía ao anh mà nắng ô hãy cho mấy bọn anh đăng thái dương chưa riêng à tại nhau mặt bàn chưa riêng cái nè hãy mày với anh mà đăng thái nhóm chưa riêng mày cái thái nhóm là ngốc mến hả
ឯងចូលខេធីវីច្រៀងឲ្យអោបស្រីទៀតហៃចុះមិនបានម៉ែវីឯងដឹងចោមែនហើយມັນដឹងអីមិនខ្ញុំឃើញមកចាស់ក្រៅខេឡាយឃើញឯងអោបស្រីច្បាស់ខ្លាំងណាឯងមិនដឹងក៏ខ្ញុំឃើញដែរណាតែខ្ញុំមិនបានអោបមែនទេម៉ែវីអាពេលហ្នឹងខ្ញុំចូលទៅទាលួយភ្ញៀវតើមែនហើយមីងវាមកដែរអាណាទៅទាលួយភ្ញៀវក្នុងក្រៅខេមែនហើយតាមពិតជារេម៉ែវាស្រីស្រីធ្វើការក្នុងក្រៅខេហ្នឹងសិតតអ្នកជាពាក់លុយធនាគារវាមិនដែលទេបើគេជាពាក់គេទៅសន់ដល់ធនាគារគេមិនអោយឯងមកទៀតដល់បន្ទប់ក្រៅខេអញ្ចឹងហ៎មែនទេបងអូតាមពិតទៅស្រីស្រីក្នុងក្រៅខេហ្នឹងគាត់អត់មានពេលហើយមេឲ្យខ្ញុំចូលទៀតទៅខ្ញុំទៅទៅតាមមេទៅហ្នឹងហើយមីងហើយចុះបើឯងចូលទៀតលុយចាំអីអោបស្រីហាហាតែឆ្លើយមើលអូអូអាអបស្រីហ្នឹងតាមពិតម្ចាស់ហាងគេកាត់តទេម៉ែវីមែនហើយមីកាត់តស្អីបើអណ្ដាតឡើងលំមូចូលគ្នាថាគេកាត់តទៀតកុំមកកុហកខ្ញុំអត់បានអបទេម៉ែវីអបតែ3នាទីគេអត់អបផ្ទៃខ្ញុំអត់អបអស់20ម៉ឺនដែរហ្នឹងអូយអញឃើញឯងឃើញលាក់លែងចិត្តឯងឥឡូវចេញមកហើយហ៎តោះចូលបងអញហើយអញអូយតោះឲ្យម៉ែវីអើយ